ស្សនិកជនជាទីមេត្រីប្រទេសអ៊ីរ៉ង់បានប្រកាសឲ្យឈប់សម្រាកជាសាធារណៈចំនួន2ថ្ងៃដោយសារតែសីតុណ្ហភាពក្តៅខ្លាំងមិនធ្លាប់មានក្នុងនោះរដ្ឋាភិបាលក៏បានស្នើឲ្យមនុស្សចាស់និងអ្នកដែលមានបញ្ហាសុខភាពស្នាក់នៅតែក្នុងផ្ទះនេះក៏យោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី1ខែសីហាឆ្នាំ2023ប្រព័ន្ធសព្វផ្សាយរដ្ឋបារីកាថាប្រទេសអ៊ីរ៉ង់បានប្រកាសថានៅថ្ងៃពុធនិងថ្ងៃប្រហស្សបដានេះជាថ្ងៃឈប់សម្រាកជាសាធារណៈដោយសារសីតុណ្ហភាពក្តៅខ្លាំងមិនធ្លាប់មានពីមុនមកហើយបានស្នើឲ្យមនុស្សចាស់និងអ្នកដែលមានបញ្ហាសុខភាពស្នាក់នៅក្នុងតែក្នុងផ្ទះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី1ខែសីហាឆ្នាំ2023ទីក្រុងជាច្រើននៅភាគខាងត្បូងប្រទេសអ៊ីរ៉ង់បានទទួលរងនូវសីតុណ្ហភាពខ្ពស់ខុសពីធម្មតាក្នុងសប្តាហ៍នេះសីតុណ្ហភាពនៅក្នុងទីក្រុងអាវ៉ាសភាគខាងត្បូងប្រទេសកើនលើសពី51អង្សាសេអ្នកនាំពាក្យរដ្ឋាភិបាលលោកអាលីបាហាឌូរីចារូមីបាននិយាយថានៅថ្ងៃពុធនិងថ្ងៃប្រហស្សនឹងត្រូវអនុញ្ញាតឲ្យឈប់សម្រាកជាសាធារណៈខណៈដែលក្រសួងសុខាភិបាលបាននិយាយថាមន្ទីរពេទ្យនឹងមានការប្រុងប្រយ័ត្នខ្ពស់នៅថ្ងៃពុធសីតុណ្ហភាពក្នុងទីក្រុងតេហេរ៉ង់ត្រូវបានគេរំពឹងថានឹងកើនដល់39អង្សាសេរលកកម្ដៅបានប៉ះពាល់ដល់ផ្នែកដ៏ធំនៃពិភពលោកក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះខណៈអ្នកវិទ្យាសាស្ត្របានភ្ជាប់វាទៅនឹងការប្រែប្រួលអាកាសធាតុដែលបង្កើតឡើងដោយមនុស្សកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងវឹកពិសាវឹកបង្កើនធម៌ពលជំនួយការចងចាំបន្សាភាពស្រវឹង